េសូមជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមានលំហាកណ្ដាលវិទ្យាទីរៃសម្រាប់ត្រៀមប្រឡងគ្រូបឋមនិងមតីសម្រាប់ចែករំលែកទៅអ្នកទាំងអស់គ្នាអញ្ចឹងមុននឹងចាប់ផ្ដើមធ្វើលំហាត់មួយនេះខ្ញុំសូមអរគុណឲ្យជួយចុច Like ឬចុច Subscribe ឆ្នាំខ្ញុំបាទផងដើម្បីទទួលបាននៅលំហាត់ថ្មីថ្មីពី Channel សម្បត្តិបាទអញ្ចឹងមកកាត់ពេលលេងយូរយើងតាមដានប្រធានលំហាត់នេះជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទអញ្ចឹងលំហាត់កណ្ដាលវិទ្យាគឺឲ្យចូលកណ្ដាល limit ខាងក្រោមកគឺ limit entropy នៃឫសទី3នៃ 4x ដកនឹង2នៅលើ x ដក2ខគឺ limit entropy 0នៃឫសទី3នៃ 1+x ដកនឹងឫសទី3នៃ 1 ដក x នៅលើ x បាទអញ្ចឹងមុននឹងចាប់ដើមធ្វើដំណោះស្រាយអ្នកទាំងគ្នាអាចរៀនសាកល្បងធ្វើដោយខ្លួនឯងហើយទិញទាត់ចម្លើយជាមួយនឹងខ្ញុំបាទបាទតោះឥឡូវយើងតាមដានចម្លើយជាមួយនឹងសមាជិកទាំងគ្នាបាទចឹងចូលកណ្ដាល limit ខាងក្រោមកគឺ limit x ដក2នៃឫសទី3នៃ 4x ដក2នៅលើ x ដក1អញ្ចឹងមុននឹងធ្វើការកណ្ដាល limit មួយនេះគឺយើងត្រូវចំនួនតម្លៃ x ដក2ចូលក្នុង limit ដើម្បីដឹងថាវាមានរៀងមិនកំណត់ឬក៏រៀងកំណត់ចឹងយើងចំនួនមកអញ្ចឹង4គុណនឹង2គឺ8 8យើងអាចបញ្ចេញពីបាទពីឫសបានអញ្ចឹងវាបាន2 2ដក2គឺ0អញ្ចឹងវាពោះភាគយកគឺស្មើ0ចំណែកភាគបែងគឺ2ដក2គឺ0អញ្ចឹងវាមានរៀងមិនកំណត់បាទ0លើ0អញ្ចឹងដើម្បីធ្វើការកណ្ដាល limit មួយនេះគឺយើងត្រូវគុណនឹងកន្សោមបំពេញបាទគុណនឹងកន្សោមបំពេញនៃភាគយកមកហើយភាគបែងក៏យើងត្រូវគុណដែរអញ្ចឹងយើងបាន limit x ត្រូវ2នៃ 4x ដកនឹង8បាទគឺយើងសរសេរសរុបយកតែម្ដងគឺឫសទី3ទី 4x ស្វាយគុណ3ដកនឹង2ស្វាយគុណ3 2ស្វាយគុណ3គឺ8ចំណែកឯ4ស្វាយគុណ x ស្វាយគុណ3គឺអាចនឹងចេញពីឫសទី3បានបាទគឺបាន 4x ចំណែកឯពីបែងគឺយើងសរសេរ x ដក2គុណនឹងឫសទី3នៃ 4x ការ៉េបូកនឹង2ឬការ៉េនឹង 4x បូកនឹង2ការ៉េបាទគឺយើងដឹងដល់អស់គ្នាហើយគឺសំបញ្ញនៃភាគយកនេះអញ្ចឹងយើងអាចបាទចំពោះភាគយកគឺយើងទាញ4ជាកតាមកអញ្ចឹងយើងបាន4កតា x ដក2អញ្ចឹងយើងសង្កេតឃើញថាភាគបែងក៏មាន x ដក2ភាគយកក៏មាន x ដក2អញ្ចឹងយើងអាចសម្រួលភាគយកនិងភាគបែងទាំងពីរនេះបានអញ្ចឹងយើងបានបាទចម្លើយនៃ limit គឺ4នៅលើ4បូកនឹង4បូកនឹង4បាទគឺស្មើនឹង4នៅលើ12ស្មើមួយលើ3បន្ទាប់ពីសម្រួលហើយគឺយើងបាន limit ថ្មីនៅសល់គឺយើងចំនួន2យកតែម្ដងបាទគឺបានចម្លើយមួយលើ3អញ្ចឹងដូចនេះ limit x ត្រូវ2នៃឫសទី3នៃឫសបាទនៃ 4x ដក2នៅលើ x ដក2គឺស្មើមួយលើ3គឺជាចម្លើយនៃ limit បាទអញ្ចឹងអសកគឺចម្លើយប៉ុណ្ណឹងបាទគឺងាយទេយើងចូលអសកមួយទៀតបាទគឺ limit x ត្រូវ0នៃឫសទី3នៃ 1+x ដកនឹងឫសទី3នៃ 1 ដក x នៅលើ x អញ្ចឹងវាមិន copy អី limit នៃអសកដែរគឺយើងត្រូវចំនួនតម្លៃ x ត្រូវ0នេះគឺ0ចូលក្នុង limit របស់យើងថាតើវាមានរៀងមិនកំណត់ឬក៏រៀងកំណត់អញ្ចឹងនៅពេលដែលយើងចំនួនទៅគឺយើងសង្កេតឃើញថាវាមានរៀងមិនកំណត់0បាទអញ្ចឹងដើម្បីកំណត់ limitរឿងមិនកំណត់0ឬ0មួយនេះគឺយើងត្រូវគុណនឹងកន្សោមបំពេញដែរបាទអញ
្ចឹងយើងបាន limit អេក្រង់សូននៃ1បូក x ដកនឹង1បូកនឹង x បាទនៅពេលដែលយើងគុណនឹងសងពេញទៅយើងអាចបញ្ចេញ1បូក x នេះពីរឹសទី3នេះហើយ1ដក x ពីរឹសទី3នៅពេលបញ្ចេញគឺដកសញ្ញាដកនេះគឺយើងគុណទៅទើបបានជាដក1ដកបាទដកទៅជាបូក x បាទហើយពីបែងបាទគុណនឹងសងពេញមកគឺបាន x កតាឲ្យរឹសទី3នៃ1បូក x អូបារ៉េបូកនឹងរឹសទី3នៃ1បូក x គុណនឹងរឹសទី3នៃ1ដក x បូកនឹងរឹសទី3នៃ1បូក x អូបារ៉េបាទអញ្ចឹងយើងធ្វើការកណនីភិយនេះមកគឺយើងបានបាទ1នឹងដក1នេះគឺអស់ហើយ x បូក x គឺ 2x នៅលើ x កតាឲ្យរឹសទី3នៃ1បូក x អូបារ៉េបូកនឹងរឹសទី3នៃ1បូក x គុណនឹងរឹសទី3នៃ1ដក x បូកនឹងរឹសទី3នៃ1បូក x អូបារ៉េបាទអញ្ចឹងយើង x និង x នេះយើងអាចសម្រួលបានបាទយើងអាចសម្រួលបាននៅសល់2នៅលើរឹសទី3នៃ1បូក x ការ៉េបូកនឹងរឹសទី3នៃ1បូក x គុណនឹងរឹសទី3នៃ1ដក x បូកនឹងរឹសទី3នៃ1បូក x អូការ៉េបាទអញ្ចឹងយើងបានចម្លើយដោយចំនួន0ចូលមកបន្ទាប់ពីសម្រួល x ហើយអញ្ចឹងយើងបាន2នៅលើ1បូក1បូក1ស្មើនឹង2នៅលើ3បាទគឺជាចំណោទនៃលីមីតអញ្ចឹងដូចនេះlimit x ត្រសូននៃឫសទី3នៃ1បូក x ដកនឹងឫសទី3នៃ1ដក x នៅលើ x ស្មើ2លើ3គឺជាចំណោយនៃលំហាត់ limit បាទនេះគ្រាន់តែជាចំណែកដើមមួយផ្នែកតូចដែលខ្ញុំបានចែកមកដល់អ្នកទាំងអស់គ្នាតែប៉ុណ្ណោះហើយសូមអធិស្ឋានរាល់កំហុសខុសឆ្គងក៏ដូចជាសំឡេងរំខានសម្រាប់អ្នកទាំងអស់គ្នាកុំភ្លេចបាទរៀនចាក់លបងធ្វើដល់ខ្លួនឯងគឺយើងត្រូវធ្វើលំហាត់បានច្រើនដើម្បីស្ទាត់ក៏ដូចជាបាទចំណេះដឹងរបស់យើងកាន់តែប្រសើរឡើងអញ្ចឹងជូនពរអ្នកទាំងអស់គ្នាជោគជ័យក្នុងការសិក្សាក៏ដូចជាប្រឡងជាប់ទាំងអស់គ្នានៅពេលខាងមុខបាទសូមអរគុណសូមជម្រាបលា